ៅក្នុងវីដេអូនេះយើងនឹងពិនិត្យមើលអំពីរបៀបប្រើប្រាស់កម្មវិធី Shapefiles ជាមួយនឹង Handheld DGPS មក A3 RTK ដោយជាដំបូងគឺយើងត្រូវប្រើប្រាស់កម្មវិធី Review 3ដើម្បីធ្វើការ Connect មកកាន់ Core របស់ក្រុមហ៊ុន Easy Survey យើងបន្ទាប់ពី Connect បានហើយគឺយើងត្រូវចូលមកកាន់កម្មវិធី Shapefiles រួចចុចនៅលើ Open Local File ចូលមកកាន់ Internal Storage ចូលមកកាន់ Folder Shapefiles Template រួចសិលេចនៅលើ File Shapefiles Template.qgs File នេះបន្ទាប់ទៀតគឺយើងអាចចុចនៅលើប៊ូតុង location នេះដើម្បីធ្វើការ zoom មកកាន់ទីតាំងរបស់យើងហើយដើម្បីធ្វើការភ្ជាប់ Shapefiles ជាមួយនឹង Handheld DGPS A3 RTK របស់យើងគឺយើងត្រូវចូលមកកាន់ option នេះរួចចុចនៅលើ setting click លើ setting click លើ positioning ចុចនៅលើ scan select លើ device list ហើយចុចនៅលើឈ្មោះ A3 RTK របស់យើងពេលនេះ Shapefiles នឹងធ្វើការ connect មកកាន់ម៉ាស៊ីន DGPS A3 RTK របស់យើងប៉ះសិនបើវា connect បាននៅផ្នែកខាងលើនេះវានឹងដាក់ថា connected ទៅកាន់ឈ្មោះរបស់ម៉ាស៊ីនរបស់យើងបន្តទៀតយើងត្រូវ turn on option show position information ហើយនឹង option មួយទៀតគឺនៅត្រង់ antenna high compensation គឺយើងត្រូវបញ្ចូលកម្ពស់របស់ឧបករណ៍យើងគឺ 0.17 រួច press enter ហើយចុចលើប៊ូតុង check ដើម្បី save setting របស់យើងដូច្នេះដើម្បីធ្វើការ survey point នៅក្នុងកម្មវិធី Shapefiles គឺយើងត្រូវចូលមកកាន់ menu ហើយប៉ះសិនបើយើងមិនទាន់បាន show point របស់យើងនៅលើ map ទេគឺយើងត្រូវសង្កត់នៅលើ layer point នេះរួចចុចនៅលើ show on map បន្តទៀតគឺយើងត្រូវចុចនៅលើប៊ូតុង pen នេះដើម្បីចាប់ដើមការ editing ឬក៏ការ marking point របស់យើងរួចចុចនៅលើប៊ូតុង back ដើម្បី close menu នេះវិញហើយយើងត្រូវធ្វើដំណើរទៅកាន់ចំណុចដែលយើងចង់វាស់វែងបន្ទាប់ពីទៅដល់ចំណុចទីតាំងដែលយើងចង់វាស់វែងគឺយើងត្រូវចុចនៅលើរូបប៊ូតុងសញ្ញាបូកខាងលើនេះដើម្បីឲ្យវា snap មកកាន់ចំណុចទីតាំងរបស់ DGPS របស់យើងរួចចុចនៅលើប៊ូតុង add ខាងក្រោមនេះដើម្បីធ្វើការ add point ហើយខ្ញុំដាក់ point ឈ្មោះថា P1 ចុច OK ដើម្បី save point នេះបន្ទាប់ទៀតគឺយើងត្រូវធ្វើដំណើរទៅកាន់ចំណុចបន្ទាប់ទៀតដែលយើងចង់វាស់វែងចុចសញ្ញាបូកខាងក្រោមម្ដងទៀតដើម្បីធ្វើការ add ពងនេះទៀតហើយខ្ញុំដាក់ឈ្មោះវាថា P2ចុចនៅលើរូបប៊ូតុង check នេះដើម្បីធ្វើការ save point នេះរួចធ្វើដំណើរទៅកាន់ពងបន្ទាប់ add point ត្រង់ទីតាំងនេះមួយទៀតខ្ញុំដាក់ឈ្មោះវាថា P3 ហើយខ្ញុំធ្វើដំណើរទៅពងចុងក្រោយដែលខ្ញុំចង់វាស់វែងគឺជាពងទី4ដូចគ្នាដែរគឺយើងត្រូវចុចនៅលើប៊ូតុងសញ្ញា add point នេះហើយខ្ញុំដាក់ឈ្មោះវាថា P4បន្ទាប់ពីបានម៉ាកពងដែលខ្ញុំត្រូវការអស់ហើយគឺយើងត្រូវ save វាដែលយើងចូលមកកាន់ menu ហើយចុចនៅលើរូបខាងឆ្វេងនេះដើម្បី stop editing ឬក៏ save point នេះបើសិនមកយើងចង់បានជើងម៉ែត្ររវាងចំណុចដែលយើងបានវាស់វែងគឺយើងត្រូវបើក layer line របស់យើងដែលយើងធ្វើការសង្កត់នៅលើវាហើយចុចនៅលើ show on map បន្ទាប់ទៀតខ្ញុំនឹង select នៅលើ layer line នេះហើយធ្វើការ start editing បិទ menu នេះសិនហើយយើងត្រូវធ្វើការដោះ option snapping ជាមួយនឹងលេខ DGPS របស់យើងនេះចេញពេលនេះយើងអាចធ្វើការរំកិលទីតាំងដែលយើងចង់វាស់វែងនៅក្នុងទីហោះនេះខ្ញុំនឹង snap នៅកាន់ចំណុច P1 រួចចុចទៅលើប៊ូតុង add point ឬក៏ add vertex សម្រាប់ line នេះហើយខ្ញុំនឹង move មកកាន់ចំណុចទី2ធ្វើការ snap វាហើយចុចទៅលើប៊ូតុង add point ឬក៏ add vertex ម្ដងទៀតហើយនៅពេលនេះខ្ញុំនឹងបញ្ចប់ការគូស line របស់យើងដែលយើងចុចទៅលើសញ្ញា tick នេះហើយខ្ញុំដាក់ឈ្មោះ line នេះថា L1 រួចចុចទៅលើប៊ូតុង check នេះដូចគ្នាដែរខ្ញុំធ្វើការគូភ្ជាប់ពីចំណុច P2 មកកាន់ចំណុច P3 ហើយខ្ញុំដាក់ឈ្មោះវាថា L2 L3 ហើយនឹងចុងក្រោយគឺជា L4 ដូចដែលយើងបានឃើញនៅលើផែនទីនេះបន្ទាប់ពីយើងគូស line មួយរួចគឺវានឹងចេញប្រវែងជើងម៉ែត្រឲ្យយើងហើយបើយើងចង់បញ្ចប់ការ editing line របស់យើងគឺយើងត្រូវចូលមកកាន់ menu ហើយចុចនៅលើរូបខាងឆ្វេងនេះដើម្បីបញ្ចប់ការ editing line របស់យើងបន្ទាប់ទៀតបើសិនបើយើងចង់ធ្វើការគូសជារាង polygon គឺយើងត្រូវធ្វើស្រៀងគ្នាដែរហើយទីមួយគឺយើងត្រូវ select នៅលើ layer polygon ហើយយើងត្រូវ start editingរួចយើងត្រូវ snap មកកាន់ចំណុចដែលយើងចង់ភ្ជាប់ជា polygon ហើយចុចនៅលើប៊ូតុង add នេះបញ្ចប់ការគូស polygon របស់យើងដែលចុចនៅលើប៊ូតុង check ហើយខ្ញុំដាក់ឈ្មោះ polygon នេះថា A1
ពេលនោះវានឹងធ្វើការបង្ហាញកលាបតីរបស់ Polygon នេះហើយដូចគ្នាដែរគឺយើងត្រូវ save ការ editing របស់យើងដែលយើងចូលមកកាន់ menu select លើ Polygon ហើយចុចលើប៊ូតុងខាងឆ្វេងនេះបើសិនមកខ្ញុំធ្វើការ zoom ចូលបន្តិចអ្នកទាំងអស់គ្នានឹងឃើញថា point របស់យើងគឺវាចេញស្ទួនគ្នាដោយសារតែនៅពេលដែលយើងបញ្ចប់ការគូស Polygon ចំណុច vertex របស់វាក៏ចេញនៅលើផែនទីដែរដូច្នេះយើងត្រូវបិទ layer point វិញដែលយើងចូលមកកាន់ menuសង្កត់នៅលើ layer point រួចដកtick ចេញពី show on the map ឡប់ចេញមកខាងក្រៅវិញពេលហ្នឹងយើងនៅទទួលបាន polygon របស់យើងដែលมันមាន point នៅពីលើវាទេអ្នកនរនេះអាចធ្វើការ export polygon នេះចេញជា pdf file បានដែលយើងធ្វើការ select នៅលើវារួចចូលមកកាន់ more option tick នៅលើ option toggle feature selection select លើឈ្មោះ polygon របស់យើងចូលមកកាន់ more option ម្ដងទៀតហើយចុចនៅលើ print atlas feature to pdfហើយខ្ញុំធ្វើការបើកវាជាមួយនឹងកម្មវិធី Adobe Acrobat ហើយដូចអ្នកនរបានឃើញនៅលើផែនទីដែលយើងបាន export នេះគឺយើងទទួលបានទាំងជើងម៉ែត្រក៏ដូចជាកលាផ្ទៃរបស់ដីនេះហើយបើសិនបើខ្ញុំ scroll មកផ្នែកខាងស្ដាំបន្តិចអ្នកទាំងនេះនឹងឃើញថាយើងក៏ទទួលបានលេខនាមការ XY របស់ចំណុចព្រំដីនីមួយៗផងដែរបើសិនបើយើងចង់ធ្វើការ share file នេះចេញទៅកាន់ Telegram គឺយើងអាចចុចនៅលើប៊ូតុង share ខាងលើនេះរួចចេញនៅលើ share a copyចូលទៅកាន់ Telegram ហើយខ្ញុំនឹងសែនវាមកកាន់ឈ្មោះរបស់ខ្ញុំផ្ទាល់